បាទជំរាបសួរប្រិយមិត្តបាទដែលមានបញ្ហាតាក់ទងទៅនឹងបន្ទប់ទឹកឬជាប្រគុណបាទឥឡូវនេះខ្ញុំសូមនាំអស់លោកលោកស្រីអ្នកនាងកញ្ញាមកមើលរបៀបជួសជុលបាទនេះគឺជាសម្ភារៈក្នុងការជួសជុលប្រគុណបាទបាទហើយនេះគឺជាគេហៅថាក្បាលប្រគន់ដែលមានបញ្ហាស្ទះនៅពេលដែលយើងចុចទៅវាអត់ចេញទឹកអញ្ចឹងអ្នកនរគ្នាអាចដោះវាមកដូចជារូបភាពរបស់ខ្ញុំបានបង្ហាញហ្នឹងយើងជាយើងធ្វើការដោះវាតាមស្រួលបាទយើងមានស្ទាំងវាសម្រាប់ការពារកុំឲ្យទឹកជ្រាបចូលប្រគន់បាទឥឡូវនេះយើងមើលដាក់ទៅចូលវិញហើយឥឡូវនេះគឺជារបៀបនៃការដាក់នេះដាក់ទៅចូលកន្លែងប្រដាប់ចុចបាទធ្នងធ្នងយើងមូលឲ្យត្រូវកលៈបានត្រឹមត្រូវបាទយើងចុចវាតើវាហើបវាលំកើទៀតអត់ដាក់ទៅចេញដើម្បីយើងដាក់ទឹកចូលបាទទឹកចូលណាបាទយើងតែចុចវាចុះឡើងចុះឡើងទៅសិនដាក់វាហើបទៀតយើងចុចបាទបាទគំថាវាមកត្រឡប់ភាពដើមវិញវាអត់ធំទេវាមើលល្បឿនទឹកក្នុងគ្របវិញបាទចុះថ្នមថ្នមហើយយើងមើលតើវាមានទឹកជ្រាបចេញទៀតអត់ទឹកហូរហើយទឹកស្អាតបងThank you.
បាទសួស្តីអ្នកទាំងអស់គ្នាបើសិនក្នុងករណីអ្នកទាំងអស់គ្នាពេលបាទចូលបន្ទប់ទឹកទៅចុចកន្លែងមាន2មួយសម្រាប់បាត់ជើងធំមួយសម្រាប់បាត់ជើងតូចណាហើយបាត់ជើងតូចយើងជួយអានេះបាត់ជើងធំយើងចុចអានេះអានេះទឹកខ្លាំងណាទឹកខ្លាំងអូអាចមើលពីលម្អទឹកខ្លាំងខ្លាំងទឹកខ្លាំងតែក្នុងករណីទឹកនៅតែចេញទៀតយើងត្រូវធ្វើយ៉ាងម៉េចបាទនឹងទុកទឹកនឹងត្រូវតាបាទក្នុងវាណាបាទមានបាក់រងចេញហើយយើងត្រូវទឹកកន្លែងនេះពីរដងពីរបីដងទៅវាអត់មានសម្លេងខ្លាំងលើណាវាបាត់ចិត្តល្អហើយណាអញ្ចឹងអ្នកនរអស់គ្នាអាចនឹកមើលម្ដងទៀតបាទនឹកមើលម្ដងទៀតណាឃើញទេអាទឹកឡើងជ្រាបទៅទឹកវាឡើងហូរខ្លាំងហើយណារួចជាការស្អាតណាមានបញ្ហាអីអ្នកនរអស់គ្នាអាចមកចូលទៅហើយនឹងមើលក្បាលចុចនេះបើសិនជាក្បាលចុចនេះវាខូចអ្នកនរអស់គ្នាចុចពីរដងទៅវាទឹកឡើងហូរហើយអរគុណច្រើន